bây giờ vậy bây đó xăng tờ đại thằng ấy đô tầm mùi mà nè pi đây bi cho mới ta flow này ca lên bọc quát đô flow lên ắt đi mùi có đọt đài và dân công toàn đây này dân nam mấy cái sông xoay công này mà can cặp cuột lover final bà chùm núp chụp nè rồi see you gaming pack này chúng mình pro esports nơi khung vẽ ti from đại chỉ vẽ cắt cái đây rồi mùi cái dân na dân mình toàn đang đôi khi này pro esports anh to đầy màu bên tai rồi mùi có see you bẩn chọc nông là tập hợp buôn tol nằng mùi bà chồng mơ trám cứ từ đại tế khoa đã đâu tầm hero cái bà nó đô pi see you đô pi tay ở pro đâu mùi vậy bà pi eli mà dòng yeah tao ấy bà mẹ bị boxy đơ thế này bà lên thêm cái cả lọc trong lúa vậy mà đẩy tôi có sân lá vô bàn lúa bàn liếm chẳng mấy đánh boxy đá mũi đọ thôi toàn về liền được thế bà attribute nè ôi ok bài lon từ đáy không tay cái linh hoạt đó vô adaptive penetration tay lên có vô adaptive tạo mình S1 có đó bà khôi lý attribute assassin ok em làm từ đáy ở bên cai thì tay còn detective vô S1 đã tạo speed bà lươn đã bay nghe rồi nó không cả farm mà quạt ở bên speed farm đây á nó bà tranh mau ấy thao smooth cho ta không luôn siêu xí môi được cái này bây giờ còn pick up mid bà xá trà phông mà nữa rồi mi clear land này nó nó áp chốt bột vậy từ pp vô tầm đâu giờ mới đây quay đây đánh bắt từ hai bọc xì ai chỉ nè to đây tê lên nó ăn vui chỗ của bọn vô tầm đâu bắt đầu chúng là bọc xì mà đời coi lên cam lại chiếm mình một tay gần đây đánh tới kia bóng này oh my god ការបោកបញ្ឆោតពីបុកស៊ីទៅលើខយលីតែប៉ុណ្ណោះមិនមានសាវ៉ាឌូគាត់ល្អមែនទេខ្ញុំគិតថាវ៉ាឌូគាត់លួចបានexperience crab មួយមកទៅបាទថតlạiអូยังไม่ได้ทอดในโยบานดิเทคเทลมีการรถด้วยคลิปนั้นปัจจัยก็นั่งซ้ำมันด่าเนี่ยจอมวยไฟต้นไฟดังโยตามเราจะเลิกดิเทคเทลបាទប្រហែលជាមុនហ្នឹងខ្ញុំគិតថាអាចនឹងលួចបាន grab experience មួយពីវ៉ាឌូមកទៅកប៊ីដោយសារគាត់ល្បី4លឿនជាង Felix ទៀតហ្នឹងមិនបាទគាត់មកបាក់ ultimate វាយទៅលើ Khoi Lee យកតែម្ដងហើយការដាក់អន្ទាក់ពី boxy រត់តែល្អទៀតបាទបោកវ៉ាន់ឆោត Khoi Lee អកសើដែរមិញបាទតែមិនអីទេជាបញ្ហា2 kill ទល់នឹង2តែប៉ុណ្ណោះបានទៅថតមួយនាំមុខតែ300មិនជាបញ្ហាសម្រាប់ pro ព្រោះបើប្រភេទ hero គាត់យើងដឹងស្រាប់ជាប្រភេទ hero ចុងម៉ោងទៀតហើយបាទតែបើសិនជាគាត់លេងបានយ៉ាងល្អដូចនៅក្នុងវគ្គទី4មិញអាចជាវគ្គរបស់ pro ក៏ថាបានដែរបាទព្រោះថាមកសម្រាប់មិញខ្ញុំគិតថាលោកគ្រូ Cat គាត់បាននិយាយគ្នាប្រាប់ពី mistake ដល់ក្នុងគាត់ដែរបាទនិយាយទៅក៏ដល់ប្រាប់ច្រើននេះអត់ទៅចាញ់ប្រាប់ហើយណាស់តែឈ្នះណាឈ្នះក៏ដល់ប្រាប់ហើយពេលខ្លះ mistake តិចតួចអីយ៉ាចូលបើល្បែ6ពីដេក kill ល្បែ6ស្មើទៅលួចបើបាត់ហើយឆ្ងាយពេកបាទ Khoi Lee ឆ្ងាយពេកបាទស្ដាយមែនតើ Khoi Lee គាត់នៅរៀងឆ្ងាយពេកគេយកមកគេមកយក free ហ្មងណាបាទណាមួយគេយក map ខាងលើគេយក map ខាងក្រោមនឹងអស់ហើយហ្នឹងគេដឹងថាជា instant នៅផងអញ្ចឹងគេហ៊ានចូលលួចលួចដែរមិញមកប្រាវដូចត្រីដើរចេញបានហើយទៅបាទអញ្ចឹងបាទចឹងយ៉ាងណាមិញក៏មិនភ្លេចឡើយអ្នកគ្នាជាមួយនឹងទូរស័ព្ទដៃ Infinix GT 50 Pro 5G ជា smartphone ដំបូងគេបង្អស់បំពាក់នៅបច្ចេកវិទ្យា Liquid Cool Hydro Flow បាទទោះលេងហ្គេមរាប់ម៉ោងក៏ដោយក៏ម៉ាស៊ីននៅតែត្រជាក់ស្រេបនិយាយពីថាលេងជាមួយនឹង Infinix មិនបាច់ភ័យរឿងឡើងកដៅអស់ថ្មអីគឺសាអីក៏លឿនលេង Mobile Legends អីរត់តែ smooth ដូចគ្នាប៉ុណ្ណាជាមួយនឹង Infinix GT 50 Pro 5G Total ក៏មានការ sponsor មកដូចគ្នាផងដែរ10វិនាទីទៀតប៉ុន្តែយើងក៏លេងទៅមើលអូចុច B តន់សម្រាប់ PP មិនគេចង់ pick up ណាតែល្បែង7ដូចគ្នាទេជាមួយនឹង Jungler ដូចគ្នាWar X ចេញពី Sorian Felix ឆ្លាតមែនតើជាមួយនឹងការ record គាត់ដោយសារគាត់ដឹងថាវគ្គនេះគឺជាវគ្គ Flying Cloud item ទី1ឡើងនេះណាកប៊ីវ៉ាដូ item ទី1អត់មានពាក់អីណា Golden Staff អីបើ X អីទេ and នេះយកមក CH Bird យកតែម្ដងបាទភ្លាមបើក Planet ព្រះ2ហ្នឹងហើយឃើញដល់nokអាមួយរទេជឿសាទៅចុច Purify ជាមួយដល់ Blaze ទៀតចូលឡុកយកទៅដល់ទៅលើ CLC ទូសោអត់ដាច់ទេទៅសារទៅទូឈាមសឡើងមកវិញជួយដល់ជួនអូព្រៀបមានការដកថយដូចគ្នាមកដែរ
ยังไม่ได้เป้ลงคลวนมาเลยกระดิ่งกลับกระดิ่งไวระดับบัดบอลจุดเป้มาเลย bà hạ đôi chia mình từ chia chùm này mà thêm phai mình khá smart cho đời xa xì ayu còn bạn thật thật bắt mấy con tay bắt bong chùm mình đang gồ lênแต่vì pro sport ก็บัดบองជាមួយនឹង PP វិញដូចគ្នា មិនខ្ញុំថាអត់ដាច់ទេតែមុនហ្នឹងខ្ញុំថាសៀវស៊ីអត់ដាច់ទេមិនទូឡាយជាងសថលបាទខ្ញុំគិតថាអាចសៀវស៊ីគាត់យក Purify ដែរតែគាត់យក Flicker រៀងអកស្រូវដែរបាទគាត់ខ្លាចចូលវាយគេអត់ដល់ណងដងឡុកជាមួយនឹងគូសែនដូចគ្នាមកដែរពីបកស៊ីមិនជឿកាត់គូដោនចូលខ្លួនទីថៃធីវដូចគ្នាសាហាវហ่ะយ៉ាបាទអញ្ចឹងបច្ចុប្បន្នការនាំមុខត្រឹមតែ900 goal តែប៉ុណ្ណោះមិនជាបញ្ហាទេសម្រាប់ Pro Esport ហើយដូចបាននិយាយចឹងជាមួយនឹង Hero របស់ Pro គឺជាប្រភេទ Hero ដែលចង់មកពេលអីតែរឿងនេះជាយូរចង់មកដែរបោកវាយទៅបោកស៊ីយកដល់បោកស៊ីបាត់បោកច្បាត់នេះ Sky Visa ខ្ញុំរងចាំពេលនឹងយូរនេះមិនវាក់មកណាពាក់អើយអ្នកអើយនេះវាក់មុនគេសម្ដែងហ៎វាក់មុនគាត់អត់លេងស៊ីទៅគាត់ពាក់ Sky បងយល់អត់បាទវាក់មុនណាពាក់ខ្ញុំឆ្ងល់ហើយពាក់ចូលមាននេះបើជឿមើលនេះ Sky លឹបនេះឃើញអត់ថ្ងៃទីជាមួយ Sky 10 stack ហ៎អញ្ចឹង10 stack ចូលខ្លួនគាត់ហ្នឹងដិតដែរប៉ែដិតដែរប៉ែដល់កោបាទព្រោះសារខ្ញុំឃើញគាត់ពេលគាត់លេងយីស៊ីនប៉ែ Sky វាសាហាវពេកយល់អត់បាទគ្រឿងស្រូបយកមករៀបបាត់បោលជាមួយប៉ោខាងលើថតមានការ spawn ដូចគ្នាមកដែរមានការបើក map ដល់10តើឲ្យបុកស៊ីនិយាយមកស៊ីវណាឃើញបុកស៊ីយាជើទៅស៊ីវមកណងបាទស្ថានភាពវគ្គនេះដូចជាមិនសូវជាស្ងប់ស្ងាត់ប្រហែលទេបាទភ្លាមជាមួយនឹងការ start ថតបាទខ້ອຍលេង start គេហ្វាយគេហ្វាយឲ្យហើយផុសផលឲ្យហើយបាច់កាច់មើលទៅយកបាត់ហើយហើយបោកស៊ីគេមកអើយតែសាគេមានផ្លូវស្ទឹងអូយពេញ stake លើយគូសាជួយវាយយកទៅដល់ជួយការបដិសេធព្រាបបាត់ដូរក៏ម្ដងទិញ knock up ទិញបោកទិញវាយបាត់បងជួយគូសាមានការវាយវិញទៅគ្នាមកដែរជួយគូសាបាត់បងខ້ອຍលីមួយទៀតវាយទៅចូលក៏រត់តែជើសាទៅមកជើងខ្មាត់យកដល់ព្រាបបងស៊ីមានបញ្ហាដូចគ្នាបាត់បងជួយយកទៅដល់សាទៅពេញ stake ទូសូលឡើងឈាមមកវិញដូចគ្នាបាទតែយ៉ាងណាមិញបាត់បងមែន damage 2អ្នកគឺធ្ងន់ up យកតែម្ដងពី Pro Esport មកមិញគេដេញចាប់គូសែនពិបាករត់មែនតើយកតាមទៅអស់ Purify ផងក្រាកាតេរត់ផងណារត់មិនទាន់ព្រោះ Remy មួយវ៉ាឌូឡូតដល់ហើយណាមួយគេពេញ stake គេបោកមកក្រោយមកបបនេះមេរត់វាយទៅរត់ទះជើងទៀតអូយធំហ៎ធំ Freya ដូចខ្ញុំនិយាយចំណុចខ្ទាស់គឺ Freya EXP របស់ Vado ក៏ជាចំណុចខ្ទាស់ដែរតែសារតែគាត់ lock ដល់គូសែនហើយនិយាយទៅ lock ដល់ main damage របស់ Pro ច្រើនពេកណាមួយយើងដឹងស្រាប់ហើយគាត់ Vado ក៏លេងឆ្លាតដែរព្រោះ Freya បើសិនជាចូលពីមុខគឺគេអត់ឲ្យវាយទេតែគាត់ចូល flank ចំហៀងស្អាតមែនតើប្រឡោះនៃការចូលរបស់គាត់អូយចំណុចសក់បាទស្អាតហ៎Remy Sky Pierce ណា3 kill បាទវគ្គមុនអត់ពាក់ណាក្ប៊ីវគ្គមុនអត់ពាក់ដោយសារមាន Granger វគ្គនេះ Remy ពាក់យកតែម្ដងហើយលីលោនោះអាមួយជាប់ទៅលើប៉េបោកអាទីវាយយកតែម្ដងរៀបមកថែមជាមួយនឹងសៀវស៊ីទៀតស៊ូ Sky Pierce 10 stack អត់ទឹកបឺទៀតហើយលីអត់មានបឺទេ Detective Retreat យកបាត់ហើយបាទដាច់ប៉មក្រោមទៀតអូធ្ងន់បាត់ធ្ងន់អប់ធាវ័នអញបាត់បងដូចគ្នាមកដែរកាច់ប្រែតមួយឃើញ map ដូចគ្នាចង់ការពារជាមួយធាវ័នបងស្រីអញមានបញ្ហាមានការបាញ់ stack clear ជាមួយនឹងមីនីដកថយសិនបាទឡទី1ចាំមើលអាចនឹងសញ្ញានៃការចូលដែរឬទេបើមើលបែសគូដោនរៀងខ្លួនក្ប៊ីបាទក៏វ៉ាឌូគាត់រៀង pressure នៅខាងលើបន្តិចដែរអាយ៉ាបាទដូចរៀងបុកពួកបឹបហើយបាទសម្រាប់ Pro Esport ព្រោះ Team Fight ដូចខ្ញុំនិយាយគាត់អត់មានអីប្រឈប់វ៉ាឌូបាទវគ្គនេះបើយើងមើលអ្នកប្រឈប់មានតែ PP ទេដែលប្រឈប់ទៅលើវ៉ាឌូតែ PP ឥឡូវកំពុងតែ level ជាមួយនឹង Box CC ពេកហ្នឹងហើយបាទអត់មានអ្នកប្រឈប់វ៉ាឌូទេអញ្ចឹងនៅពេលដែលវ៉ាឌូចូលដល់ក្រុមវាលេគេទៅសប3បើកនេះយកតែដល់សម្រាប់ចិត្តបើកនេះឲ្យឆែកស្មៅផងបបឃើញ map ដូចគ្នាផងដែរ Felix អស់នេះណាបាទគេបោកបឆោតឲ្យ Felix អស់នេះបាទគេបោកបឆោតនេះល្អមែនទេបាទធ្ងន់ណា
จะมือเปย์ทัวร์บ้านเรื่องออดเบอร์ซันจะไปจับมาเฟรย์ชื่อเรื่องหล่อหมอบัวเลยไปจับบ้านก่อน ตัวติ๊กต็อกโรเตียนชสันโตนกอัลไทม์ต้องเทปบงอาร์ตียอดดำมาช่วยกันเอาเวทบอลช่วยกันมาดูมาที่ได้ช่วยกันเพลย์ซีดูเอ็นพร้อมเซียวซีฟลิกเกอร์กำเนิดมันรู้ได้กันเดียวบัดบอลจะมวยคอยลีเดียดบัดบอลออกบัดเฮ้ยเนี่ยนักข้างกระยกระโปรงเนี่ยไว้เนี่ยข้างกระยเนี่ยนักข้างมุกกระโปรงระโบทุกคนบัดบอลบัดเฮ้ยดาวตะใบตัวนักใบได้กันเดียวมาเพย์สเต็กกระโจคลูตเลอร์เรมี่โดยเนี่ยพวกนายแต่นามันยังเคยไงเนี่ยแบ็กไลน์มันบีสติโฟมารถประสาทเป็นยอตามดองนี่ให้สำนักกูแสนกอดกระไรกระเตยไว้เนี่ยมุกปานหล่อมากูแสนกอดกระไรกระเตยของเราหล่อเหมือนนั้นอยู่บนการไว้เนี่ยฟรอนไลน์เนี่ยนายขอยใบปีใบขอยอ่ะเนี่ยขอยรูปไหนหรอปีใบได้ไอ้ใบได้เดี๋ยวล็อกตัวขึ้นเยอะมาหลอดยังไม่ได้ซาเสียสีชูกับมาดอนชูมือบอกสีได้ขึ้นวันนายคอยเลยบางเนี่ยเดินยอดเราตอนเคยว่าจะมีระบบที่เทคทิวนั่นเต้นลอดเดี๋ยวมาเดินขึ้นวันนายชูมือคอยเลยไหวมาจำการเนี่ยเพลย์ซีด้วยพร้อมเสียสีบอลชูมือโซเดียมเฟลิกบอลบอกสีได้ขึ้นวันนายปนใต้เป๊ะอันนี้กรุธนาได้ขึ้นเนี่ยเป๊ะจอเป๊ะมวยมาได้เป๊ะบอลบองปีเนี่ยมาได้ปีจำสเต็กหรือบอลเรมิเตอร์นะไม่มีมันสเต็ก30สเต็กมาเลยมาประหยัดใหญ่ที่จะมันช่วยเส้นแหวนนี่เบอร์ยังใหญ่ปีโปรนแช่อะไรเห็นสัมเปียสมัยก่อนแช่กระบี่ให้ได้ยังทางสัมเปียตีมวยก็เติมบ้านบอกเสียหน่อยคลังปีตีปีก็ถือการล็อกทาร์เก็ตโดนไม่ยังโดนทาร์เก็ตมาล็อกช่วยมันว่าดูนะเป็นแต่ว่าดูโลโจจังอาเมียนเนี่ยเมียนดิเมย์ได้ล็อกเตอร์เรมี่เรมี่ก็ฟรีดิเมย์ได้ให้เบอร์ซันจิสเต็กสกายซิเปอร์บอลเรมี่เหตุเฉินก็เหตุฮานิไพส์แบบก็ได้แค่นี้เยอะเชิงโอ้ยรุนทดนั่งไงบอกปูเพิ่มเนี่ยนั่งไงอะไรยังไม่รับท่านยังบอกปูชิงโปรได้ยังไงแม่นะบ่าจังคอมันเพลย์ไลน์เนี่ยคืนนี้ชิมมวยนั่งกันจับกำรงแซกขาดAO Gamer ทำไมบ้านแต่งฟิกอินเทอร์เน็ตในขณะกันจับแต่มวยยาวแต่ดองให้กำรงนี่คือบังการล้างสำหรับเกมเมอร์โอ้ยเชียดยาวแต่ไม่เต้นต่ำไล่เติมแต่มวยดอลลาร์กันลาสไตล์ปนอสสำหรับมวยสัปดาห์ตัวบ้านผมใบจีเตปยาซาขนมประป้อนชิมมวยนั่งเป็ด30 ตีดมาเชียดยาวแต่ไม่เต้นเวียบชอบพ้องบ่ารอบเบียบจอบบ่ากรอนแต่โจตะการเซลขาดแอดกระไรควักอะไรยังกำรงยังมาแล้วเราเจ้าเอลแกมาได้น่ะแม่ยี่แม่น่ะกอบโอ้แอมาโอ้บ่าเจี๊ยดยอมมั้งเจี๊ยดบ่าสกายเพียไอ้แกสาวยังไงอะไรดังโดจะเป็นโรมังกายไอ้ปีบักสีโดคันเสียโอ้จะชิงไม่ไปไว้นะโอ้ยรุนทดยัวบ่าเมียนตายนึกขนมกาบกูดวีเวียไอ้แกไฟนอลโลเวอร์ประเกตบ่าเวลาพร้ำคอยลีมึกจอดเคยเอาลิงบวยเรมีเมียนะบ้านลอยเลซาบอกว่าไปรอยโกแลนลอยบันคเนียเตแม่เมียนี่สะไทยบ่าก็มีไอ้ผมมวยโซนยังไงบ่าแต่ช่างเหรอตัวช่างเหรอเขาเนี่ยมาปอนแย่บ่ายินซินโอ้ยเกลียบทั่วไอ้มาอย่างที่เราเบรกลางจะเมื่อโอ้ยกมดอย่าเมย่าเมย์ฝากเสียไงจะทำไปมวยไงน้องเสลือมาไปไม่เอามาเธออินโทรเวิร์ดเลยนะบีใช่แมพเคยโดยคิดว่าไหนเป็นการพกตะเลเปชัดเป็นสเต็กอาเกเบาก็มวยบ่าดีแท็กเขี้ยวดาวท้องเผยโดยเจ้าคนไหนนะอัดคล้ายซักนี่เก่งแมพอ้อยกัน yes โอ้ยเกฝากหลอดอย่างมากเตรียมในการบังแมพโดยคิดว่าไหนเคยแมพมาดูนะโคมไอ้นี่มาดูเคลียร์ให้เตยนุ่งเคลียร์เพลนมากัดเลนมาเพลนบ่าก็เธอช่างแต่ใบมีเนียมเพรสเซอร์ไหนมีเนียมเพรสเซอร์ไอ้ฮานิไพจะเลิกโปรได้คัสเซียลมาบอกซิมีการไว้ตุกโซ่โดยคิดว่าได้ปีเฟียลิกออกไปไหนได้โบจอสันโบไว้ยาโดนน้องชุมันอะไรไม่นกเล็กมวยโรเตชันซาโต้โบไว้ชุมันคอยลียอดน้ำร้อนเป็นการแข่งกันเต้นในเกมนั่นเลยเพลย์ซีด้วยพ
ព្រមសៀវស៊ីប៉ុន្តែមានការដេញតាមវាយនេះតាមដល់ទៅលើបោកស៊ីបើបងបោកស៊ីដូចគ្នាបងដែរទីថៃខៀវក៏មកដល់លោតខុសប៉ុន្តែមានការស្រុកវាយយកដល់ទៅលើគូសែនបើបងជាមួយគូសែនប៉ុន្តែរ៉េមេចាប់បងស្ទេកប៉ុន្តែទីថៃខៀវអត់មានបញ្ហាទៅសងពេលលិចដូចគ្នាបងដែរក៏ដូចជា2 វាយ 2 អត់មិនដែរផ្លេចរំទៅណាអត់តបងប៊ីនោះទេរ៉េមេអនុម័តបងជាមួយដូចគ្នាបងដែរបាត់បងមកហើយសងទីថៃខៀវបន្តែគេវាយពុកតឡើងឈាមវិញអាយ៉ាអើយវ៉ាយអោប៉ុន្តែមីនេះបងវាយទៀតនេះបាទមីនីនខទៅផ្ទះសិនមកហើយប៉ាឡតមកបាទមីនេះមកបែវទៀតអូយតាំងអាក្ប៊ីអើយមិញម៉ែគេចាប់ខ້ອຍលីជាប់ល្អមែនបាទនេះសៀវស៊ីគាត់មានអាល់ទីហើយគាត់ចុចកក់ហងអានេះបាទអូសំខាន់មើលបាក់ឌូបាទដេញញុកមាត់គូសែនអត់ឲ្យវាយមកហ្នឹងហើយបាទអូយឡតប៉ាឡតចេញដែរទេពី Pro Esport មើល Real Life ពេលព្យាយាមក្នុងការដេញបាក់ឌូក៏ដូចជាបុកស៊ីដែរឡត Sexual ពី Pro Esport អូយមកតបានឡតនេះតឹងម្លេះលោកអើយវគ្គនេះអត់មានអាគេស្លន់ជាបង្ឈួនបាទបង្ឈួនបង្ពុកពោះបាទឡត Sexual ពី Pro Esport 1K Elite មកវិញដូចគ្នាបងដែរបាទចឹងសម្រាប់ Pro Fame សូមសម្លេងហួយ Pro Esport មួយមកបាទហើយចំណែក Baby សាក់សំហោមួយដែរមកអូចឹងមកសុបាយLet's go លៀមធ្វើដែរធាធូអត់ទាន់ clear នោះទេឡតក៏មិនទាន់ clear ដូចគ្នាមាននៅខាងក្រងសោះវ៉ែមានធំមកទៀតមានមកវ៉ែធំទៀត Yes ឡតកំពុងយកប៉មនៅខាងលើប៉ុន្តែ Midland អាចយកបានដែរទេបោកស៊ីកំពុងធ្វើអ្វីម្យ៉ាងបាទចុចបណេព្រះឃើញដូចគ្នាផងដែរមានមកហើយបុកវាយយកតែម្ដងទៅលើប៉មធាធូ trade Midland បាត់បងអត់មានសៀនត្រេតទេណា6ដំទីហីបាទវាយប៉មចាច់ប្រែតមួយសិនដូចគ្នាបងអូបោកស៊ីអស់មួយខំធំបាទអូតើជួយការចាប់បងវាយយកតែម្ដងពីវ៉ាឌូចង់វាយជួយអូចុចពេលឡមួយគូសែនគេកាប់ឡើងឈាមវិញហួរទេប៉ុន្តែមានការជួយតនពេលវេលាបោកស៊ីអត់បានតនកធំនោះទេបាទបងជួយបោកស៊ីបានហើយនេះរ៉េមីចង់ទៅណាប៉ុន្តែបងពីខលដូចគ្នាពីពេលសៀវសេប៉ុន្តែជាន់កជួយពីពេលលេប៉ុន្តែទីតែទៀតនៅតែ shut down ទៅលោកគូសែនដូចគ្នាមកហើយភ្លាមអាចទីតែម្ដងបងវាយអូទូ Sky Piercer ជួយលើ Killing Spree មកវិញពីខយលីតាំងចាំមើលអាចបញ្ចប់វគ្គនេះដែរឬមួយក៏យ៉ាងណាពី Pro Esport 3 ទល់នឹង 2 តែប៉ុណ្ណោះតែមើលទៅដូចរៀងពិបាកអែនមែនតើអត់មានអ្នកវាយផ្ទះលឿននោះទេដោយសារតែគេដកបានជាមួយនឹងគូ Zen មួយទៀតផងដែរបាទអូយវាយបានអត់ភ្លាមសៀវអត់ទេអែនឬមិនអែនអត់អែនទេរុនញោមជុំមិញវ៉ាដូជាមួយគូ Zen ញោមណងអូយហេនេះមាន Sky Piercer ក៏វាយបាដូអត់ដាច់ទេរឿងច្រើនហើយក៏វាយបាដូអត់ដាច់រឿងច្រើនយល់បងបាទ21 stack បាទដាច់មួយដាច់មួយបាទដាច់ពីរដាច់មួយណាបាទដាច់មួយមាត់ក្បត់ចិត្តទេនេះ30 stack ទៅហើយ30 stack មាត់ក្បត់ចិត្តមែនបាទវគ្គនេះគឺយើងឃើញវ៉ាត់ Sorry and Felix ធំណាកប៊ីអូយនេះអាយុ2 game 1 5បាទអូ chest ទៀតនោះតែ item និយាយទៅជាមួយយកមកអូ my god ពីវ៉ាដូក៏ចង់ពាក់ឲ្យមួយទៀតពាក់កាភ្លើងហ៎កាភ្លើងវ៉ាដូចង់ពាក់កាភ្លើងមួយទៀតដែរចាបាទក៏ស្ទើរតែវិញក្នុងការដកទៅលើគូ Zen ដូចគ្នាមិញអូយបាទតែខ្ញុំមានអារម្មណ៍ថា detective គឺវាគាត់ឈឺមែនបាទហើយសំខាន់មានអារម្មណ៍នេះអត់ប៊ីបានមកផ្លូវ T3 ហ្នឹងបានទាំងតឹងហើយឡតចេញមកចេញលើទៀតណយនេះ Hunter Strike ក៏ចូលខ្លួនទៅលើ Felix ដូចគ្នាកាច់ប្រែតហើយទៀតហើយជាមួយនឹង Coily ជាមួយនឹងការកាច់បើក map បាទ Bobby ដកថយដូចគ្នាអូយបើអត់ឲ្យ Remy ទេយកទៅ Remy ល្អបើឲ្យ Remy ល្អព្រោះ spam skill យេអូមែនដល់តាមមួយលេខ15ហីបាទអូយជើអូយឆែក map មកមាននេះនៅខាងក្រោមពង pressure ដូចគ្នាអត់ខ្វល់ Fallout ឬក៏យ៉ាងណាបងស៊ីចេញ map គេមានការភោគបងស៊ីឡូដូចគ្នាបងដែរអីយ៉ាចង់ Fallout អេ Fallout ឬ Fallout ភ្លាម
មានការចូលទៅបុកវាយឡតយកទៅដល់បើនេះដេញអើយជំរាបទីចែកទៅអូគូសាជាអ្នកយកឡតបានដូចគ្នាមកដែរមានការបោកទេវាយយកទៅដល់លៀបរេមីសាជាម្ដាយបោះអាទីប៉ុន្តែបាត់បង់ជំរាបពេលលេខដល់តែពេលលេខបែបទូសូឡើយជាមកវិញអូ my god ពេលលេខបាត់បង់ពេលលេខបាត់ហើយលៀបពេពេមានការដកថយដូចគ្នាមកដែរជំរាបការចង់វាយវិញប៉ុន្តែអស់ skill អីដកសិនមកចាំឡតសិនបាទមួយដូរនឹងឡតតែប៉ុណ្ណោះចាំមើលឡតមួយនេះពី Pro Sport អាចបញ្ចប់វគ្គនេះបានដែរឬទេបាទពួកគេអស់ spell សំខាន់ច្រើនគូសំដែរតែប្រយ័ត្នប្រយែងជាមួយនឹង Box C ធ្វើមួយរឿងដូចគ្នាហ្នឹងហើយតែ Box C ធ្វើមួយរឿងធ្ងន់ណាស់អូ Lord នេះ Felix អាចនឹង spawn មកតន់អត់អូ clear land ធ្វើអីបាទពីអូយ៉ាវ៉ាដូក៏អត់ clear បាទ Lord នេះអាចវ៉ាដូមកតន់ sorry Felix មកតន់ណាកប៊ីបាទព្រោះ Lord គេអត់ clear minion ខាងលើផងគេឲ្យ Lord មកលឿនបាទ18 scan ទៀតទៅកើតមើលទៅដូចជា free clear Lord នេះតែអាចនឹងសល់អាចនឹងសល់ super minion មកវេវជីបពោកមកអីមើលមកតន់ទៅខាងក្រោមបាទក៏ចង់លេងខាងក្រោមយកបានអត់បុកស៊ីយាជើទៅទៀតហើយវិញ្ញាស៊ីណុកភ្លេចអើយអូយដកថយអស់ហើយលៀមឡត free clear ឡតនេះឡត evil ហើយ free clear បាទព្រោះអត់មាន Felix អញ្ចឹងអត់ហ៊ានវាយអត់ហ៊ាន start team fight ទេបាទតែនេះ Felix អាចនឹងមកលេងមកវ៉ែវនេះលេងមកវ៉ែវ super mini នេះអាចយកខាងក្រោមចាំមើលគាត់អត់កាច់ប្រហែលបើកណ្ដាលអូយលោជន់លោកអបស្តាន់មកអើយជួយការចុចកលៀបសាបាត់បងជីវិតបាត់ហើយគេវាយក្នុងកណ្ដាលយកដល់នោះលៀបការបោកវាយវិញយល់គ្នាបណ្ដាទីពេដាច់បាត់បងជីវិត2លៀបបាត់បងជីវិតរេមី triple kill ពីខយលីយ៉ាងមិនដែរខយលីមានបញ្ហាដូចគ្នាបណ្ដាជាមួយនឹងការដាស់មកវិញដែរខយលីមានជីវិត2លៀបមួយសិនអូយអែនអត់ឥឡូវអែនអត់អែនឬមិនអែន4-2អែនឬមិនអែន4 ដល់2អែនឬអត់លៀមមានការបុកវាយជាមួយនឹង Kill 3នៅ Midland យកទៅម្ដងមានអ្នកដើរចូលទៅហើយវាយបានឬមិនបានពេលនេះចូលវាយផ្ទុះសឡើងឈាមមកវិញដូចគ្នាមកដែរជាមួយនឹងការកាច់វាយមានអ្នកខាងលើមានគេចូលទៅស៊ីដូវេតវាយទៀតពីគូសែន From Black Israel ពី Pro E 4